Mị lên làបញ្ហាភាគទី1 វគ្គទី2 មិលិនបញ្ហាកាន់បញ្ហាទី8ជាណត្តាជានន្តៈបាបករណបញ្ហាព្រះរាជាមានបន្ទូលសួរថាព្រះគុណម្ចាស់និកសេនបុគ្គលម្នាក់បានដឹងរួចធ្វើកម្មអាក្រក់បុគ្គលម្នាក់ទៀតមិនបានដឹងរួចធ្វើកម្មអាក្រក់តើនរណាបាបច្រើនជាងព្រះនិកសេនថ្វាយព្រះពោឆ្លើយថាសូមថ្វាយព្រះពោមហាបពិតអ្នកដែលមិនបានដឹងរួចធ្វើកម្មមានបាបច្រើនជាងព្រះចៅមិលិនបើដូចនេះព្រះគុណម្ចាស់និកសេនអ្នកដែលជារាជឱរសឬរាជអាមាត្យរបស់ខ្ញុំព្រះករុណាមិនបានដឹងរួចធ្វើកម្មអាក្រក់ខ្ញុំព្រះករុណាត្រូវដាក់ទោសអ្នកនោះទ្វេជា2 ដងហើយអញ្ចឹងព្រះនិកសេនសូមថ្វាយព្រះពរព្រះអង្គនឹងទ្រង់យល់សេចក្តីនោះយ៉ាងដូចម្ដេចដុំដែកដែលត្រូវដុតភ្លើងរហូតឡើងក្រហមឆេះម្នាក់បានដឹងរួចចាប់ដែកម្នាក់ទៀតមិនបានដឹងចាប់រួចក៏ចាប់ដែកតើនរណាចាប់ណែនជាងព្រះចៅមិលិនព្រះគុណម្ចាស់និកសេនអ្នកដែលមិនបានដឹងចាប់ណែនជាងព្រះចៅមិលិនសូមថ្វាយព្រះពរឧបមាយ៉ាងណាឧបមីក៏យ៉ាងនោះដែរបុគ្គលដែលមិនបានដឹងរួចធ្វើកម្មអាក្រក់រមែងមានបាបច្រើនជាងព្រះចៅមិលិនព្រះគុណម្ចាស់និកសេនលោកម្ចាស់ឆ្លើយសមគួរហើយចប់បញ្ហាទី8ពីអត្ថាធិប្បាយបញ្ហាទី8បញ្ហាស្ដីអំពីការធ្វើកម្មអាក្រក់នៃអ្នកបានដឹងនិងអ្នកមិនបានដឹងឈ្មោះថាជានន្តៈជានន្តៈបាបករណបញ្ហាក្នុងការចាប់ដុំដៃក្តៅរបស់បុគ្គលទាំងពីរអ្នកដែលមិនបានដឹងថានេះជាដុំដៃក្តៅខ្លាំងដូចនេះនឹងចាប់យ៉ាងណែនបាតដៃរបស់គេនឹងរលាកឡើងពងដៃយ៉ាងណាអ្នកមិនបានដឹងថាការធ្វើបែបនេះជាបាណាតិបាតជាកម្មអាក្រក់មានផលជាសេចក្តីទុក្ខដូចនេះជាដើមរមែងធ្វើកម្មអាក្រក់នោះយ៉ាងធ្ងន់និងចេតនាក្នុងការធ្វើមានកម្លាំងព្រោះពុំមានការខ្លាចក្រែងផលនៃអំពើបាបបើដូចនេះនឹងរមែងបានសោយទុក្ខដែលជាផលនៃកម្មអាក្រក់នោះដ៏ធ្ងន់ធ្ងរមានការត្រូវភ្លើងឆេះក្នុងនរោជាដើមចំណែកអ្នកដែលមិនបានដឹងថា
នេះជាដុំដៃក្តៅខ្លាំងដូចនេះទោះជាខំចាប់ត្រូវដែកក៏រមែងនឹងចាប់ដោយអាការៈស្រាលមិនចាប់ណែនព្រោះខ្លាចរលាកបាតដៃរបស់គេទោះជាក្តៅក៏មិនដល់ថ្នាក់រលាកផងដៃយ៉ាងណាអ្នកដែលបានដឹងថាការធ្វើអំពើបែបនេះជាបាណាតិបាតជាកម្មអាក្រក់មានផលជាសេចក្តីទុក្ខដូចនេះជាដើមទោះជាចាំបាច់ត្រូវធ្វើកម្មអាក្រក់នោះព្រោះមិនអាចអត់ទ្រាំកិលេសដែលកើតឡើងគ្របដណ្ដប់ចិត្តក្នុងវេលានោះបានក្តីនឹងរមែងធ្វើបាបយ៉ាងស្រាលមិនធ្ងន់ធ្ងរគឺចេតនាក្នុងការធ្វើមិនមានកម្លាំងដោយបង្ខំចិត្តធ្វើព្រោះខ្លាចផងផលនៃអំពើបាបបើដូចនេះទោះជាត្រូវសោយទុក្ខដែលជាផលនៃកម្មអាក្រក់នោះក៏មិនធ្ងន់ធ្ងរទោះជាត្រូវធ្លាក់នរកអបាយភូមិព្រោះកម្មអាក្រក់ដែលបានធ្វើនោះក៏ក្នុងរយៈពេលដ៏ខ្លីមិនយូរប៉ុន្មាននឹងរួចពីនរកដូចនេះដែរចប់ពីអត្ថាធិប្បាយបញ្ហាទី8បញ្ហាទី9ឧត្តរៈគុរុកាតិតមៈណបញ្ហាព្រះរាជាមានបន្ទូលសួរថាព្រះគុណម្ចាស់នាគសេនបុគ្គលខ្លះទៅឧត្តរគុរុទ្វីបឬព្រហ្មលោកឬទ្វីបផ្សេងបានដោយសរីរៈនេះរាងកាយនេះតើឬដែលឬទេព្រះនាគសេនសូមថ្វាយព្រះពរមហាបពិតបុគ្គលដែលទៅឧត្តរគុរុទ្វីបឬព្រហ្មលោកឬទ្វីបផ្សេងដោយកាយដែលប្រកបទៅដោយមហាពុទ្ធរូប4នោះមានព្រះចៅមិលិនព្រះគុណម្ចាស់នាគសេនគេទៅឧត្តរគុរុទ្វីបឬព្រហ្មលោកឬទ្វីបផ្សេងដោយកាយដែលប្រកបដោយមហាពុទ្ធរូប4នេះបានយ៉ាងដូចម្ដេចព្រះនាគសេនសូមថ្វាយព្រះពរព្រះអង្គទ្រង់ជ្រាបទេថាព្រះអង្គក៏ទ្រង់លោតនៅលើផ្ទៃដីនេះខ្ពស់ឡើងមួយចម្អានក៏បានមួយហាត់ក៏បានព្រះចៅមិលិនពិតមែនព្រះគុណម្ចាស់ខ្ញុំប្រកាសណាជ្រាបព្រះគុណម្ចាស់នាគសេនខ្ញុំប្រកាសណាលោតបានខ្ពស់ដល់ទៅ8ហាត់ឯណោះព្រះនាគសេនសូមថ្វាយព្រះពរព្រះអង្គលោតបានខ្ពស់ដល់ទៅ8ហាត់យ៉ាងដូចម្ដេចព្រះចៅមិលិនព្រះគុណម្ចាស់ខ្ញុំប្រកាសណាកើតមានគំនិតថាយើងនឹងលោតនៅទីនេះដូចនេះរាងកាយរបស់ខ្ញុំប្រកាសណាក៏ស្រាលភ្លាមស្របគ្នានឹងគំនិតដែលកើតឡើងព្រះនាគសេនសូមថ្វាយព្រះពរ
ឧបមាយ៉ាងណាឧបមីក៏យ៉ាងនោះដែរភិក្ខុដ៏មានឫទ្ធិដែលមានចេតោវស័យមានភាពជំនាញក្នុងសមាធិចិត្តរមែងលើកាយចូលទុកក្នុងចិត្តហើយទៅកាន់វេហាដោយអំណាចនៃចិត្តព្រះចៅមិលិនព្រះគុណម្ចាស់និកសេនលោកម្ចាស់ឆ្លើយសមគួរហើយចប់ឧត្តរគរុកាតិគមនៈបញ្ហាទី9ពីអត្ថាធិប្បាយបញ្ហាទី9បញ្ហាស្ដីអំពីការទៅកាន់ឧត្តរគរុទ្វីបជាដើមឈ្មោះថាឧត្តរគរុកាតិគមនៈបញ្ហាពាក្យថារមែងលើកកាយចូលទុកក្នុងចិត្តគឺធ្វើសរីរកាយឲ្យសម្របទៅតាមអំណាចនៃចិត្តដែលអតិដ្ឋានព្រោះហេតុនោះទើបកាយជាធម្មជាតិដែលស្រាលអាចទៅបានលឿនដោយចិត្តផងប្រាថ្នាពាក្យថាដោយអំណាចនៃចិត្តគឺដោយអំណាចនៃអភិញ្ញាចិត្តចប់ពីអត្ថាធិប្បាយបញ្ហាទី9បញ្ហាទី10ទីខុទ្ទិបញ្ហាព្រះរាជាមានបន្ទូលសួរថាព្រះគុណម្ចាស់និកសេនលោកម្ចាស់ទាំងឡាយនាំគ្នាពោលយ៉ាងនេះថាគ្រោងឆ្អឹងសំបីមានប្រវែងដល់ទៅ100យោជន៍ក៏មានសំបីដើមឈើមានកម្ពស់ដល់ទៅ100យោជន៍មិនទាន់មានផងគ្រោងឆ្អឹងដែលមានប្រវែងដល់ទៅ100យោជន៍នឹងមានមកពីណាព្រះនាគសេនសូមថ្វាយព្រះពរមហាបពិតព្រះអង្គទ្រង់យល់សេចក្តីនោះយ៉ាងដូចម្ដេចព្រះអង្គទ្រង់បានជ្រាបមកខ្លះឬទេថាក្នុងមហាសមុទ្រត្រីសំបីមានប្រវែងដល់ទៅ500យោជន៍ក៏មានព្រះចៅមិលិនពិតមែនព្រះគុណម្ចាស់ខ្ញុំប្រកាសណាធ្លាប់ឮព្រះនាគសេនសូមថ្វាយព្រះពរត្រីដែលមានដងខ្លួនប្រវែងដល់ទៅ500យោជន៍ក៏នៅមានគ្រោងឆ្អឹងសំបីមានប្រវែងត្រឹមតែ100យោជន៍ក៏មានដែរមិនថាអញ្ចឹងឬព្រះចៅមិលិនព្រះគុណម្ចាស់នាគសេនលោកម្ចាស់ឆ្លើយសមគួរហើយចប់ទីខធិបញ្ហាទី10ពីអត្ថាធិប្បាយបញ្ហាទី10បញ្ហាមានការសួរដល់គ្រោងឆ្អឹងដ៏វែងឈ្មោះថាទីខធិបញ្ហាពាក្យថាយោជន៍ឈ្មោះថាយោជន៍មានការរាប់យ៉ាងនេះគឺ
ពីរវិតពីរចំអាមស្មើនឹងមួយរតនៈមួយហាត់7រតនៈស្មើនឹងមួយយថេ20យថេស្មើនឹងមួយឧសភៈ20ឧសភៈស្មើនឹងមួយគោសៈ4គោសៈស្មើនឹងមួយគាវុត4គាវុតស្មើនឹងមួយយោជដូចនេះពាក្យថាត្រីដែលមានប្រវែងដល់ទៅ500យោជគឺត្រីដែលមានឈ្មោះថាតេមេតេមីងទាំងកលៈនៅក្នុងមហាសមុទ្រចប់ពីអត្ថាធិប្បាយបញ្ហាទី10បញ្ហាទី11អាសាសៈបសាសៈនិរោធៈបញ្ហាព្រះរាជាមានបន្ទូលសួរថាព្រះគុណម្ចាស់តិកសេនលោកម្ចាស់ទាំងឡាយនាំគ្នាពូលយ៉ាងនេះថាបុគ្គលអាចរំលត់ខ្យល់អាសាសៈនិងបសាសៈបានពិតមែនឬព្រះនាគសេនពិតមែនមហាបពិតបុគ្គលអាចរំលត់ខ្យល់អាសាសៈនិងបសាសៈបានព្រះចៅមិលិនព្រះគុណម្ចាស់នាគសេនបុគ្គលអាចរំលត់ខ្យល់អាសាសៈនិងបសាសៈបានយ៉ាងដូចម្ដេចព្រះនាគសេនសូមថ្វាយព្រះពរព្រះអង្គទ្រង់នឹងយល់សេចក្តីនោះយ៉ាងដូចម្ដេចព្រះអង្គទ្រង់ធ្លាប់ឮដែរឬទេថាអ្នកខ្លះគេងស្រមុកព្រះចៅមិលិនពិតមែនព្រះគុណម្ចាស់ខ្ញុំប្រកាសណាធ្លាប់ឮព្រះនាគសេនសូមថ្វាយព្រះពរនៅពេលគេផ្អៀងកាយសំឡេងស្រមុកនោះនឹងរងាប់ទៅមែនឬទេព្រះចៅមិលិនពិតមែននឹងរងាប់ទៅព្រះគុណម្ចាស់ព្រះនាគសេនសូមថ្វាយព្រះពរចំពោះអ្នកដែលមិនទាន់បានអប់រំកាយមិនទាន់បានអប់រំសិលមិនទាន់បានអប់រំចិត្តមិនទាន់បានអប់រំបញ្ញានៅពេលគ្រាន់តែផ្អៀងកាយសំឡេងស្រមុកនៅអាចរងាប់ទៅបានបើដូចនេះនឹងនិយាយអ្វីចំពោះភិក្ខុដែលបានអប់រំកាយហើយបានអប់រំសិលហើយបានអប់រំចិត្តហើយបានអប់រំបញ្ញាហើយកំពុងចូលទៅក្នុងឈានទី4ថាខ្យល់អាសាសៈនិងបសាសៈនឹងមិនរលត់ទៅបាននោះព្រះចៅមិលិនព្រះគុណម្ចាស់និកសេនលោកម្ចាស់ឆ្លើយសមគួរហើយចប់អាសាសៈបសាសៈបញ្ហាទី11ពីអត្ថាធិប្បាយបញ្ហាទី11ក្នុងព្រះវិន័យឈ្មោះថាខ្យល់អាសាសៈគឺខ្យល់ដកដង្ហើមចេញឈ្មោះថាខ្យល់បសាសៈគឺខ្យល់ដកដង្ហើមចូលចំណែកក្នុងព្រះសូត្រឈ្មោះថាខ្យល់អាសាសៈគឺខ្យល់ដកដង្ហើមចូលឈ
ឈ្មោះថាខ្យល់បាសាសាគឺដកដង្ហើមចេញគួរប្រកាន់យកតាមប្រសូតព្រោះជារឿងតាក់ទងទៅនឹងការប្រតិបត្តិកម្មដ្ឋានពាក្យថាការអប់រំកាយគឺមានខន្តីអត់ធ្មត់ចំពោះសុខវេទនានិងទុក្ខវេទនាដែលកើតឡើងក្នុងកាយពាក្យថាអប់រំសិលគឺចម្រើនសិលដ៏បរិសុទ្ធ4យ៉ាងមានបាតមោក្ខសង្វរៈសិលជាដើមពាក្យថាអប់រំចិត្តគឺចម្រើនសមាធិខុសគ្នាដោយឧបចារៈនិងអបណាពាក្យថាអប់រំបញ្ញាគឺចម្រើនវិបស្សនាបញ្ញានិងមគ្គបញ្ញាពុទ្ធជនទោះជាពួកអន្តេរដ្ឋីក្រៅសាសនាគ្រាន់តែជាអ្នកបានឈាន4ហើយចូលចតុតឈានទី4ប៉ុណ្ណោះខ្យល់ដកដង្ហើមចូលនិងខ្យល់ដកដង្ហើមចេញរមែងរលត់ទៅបានពិតមែនប៉ុន្តែព្រះថេរៈមានបំណងនឹងពោលដល់ភាពរលត់ទៅតាមលំដាប់នៃសង្ខារទាំង3គឺកាយសង្ខារវចីសង្ខារនិងចិត្តសង្ខារនៃភិក្ខុដែលចូលនិរោធសមាបត្តិទើបពោលថាចំពោះភិក្ខុដែលបានអប់រំកាយហើយបានអប់រំសិលហើយដូចនេះជាដើមជាការពិតថាភិក្ខុចូលនិរោធសមាបត្តិរមែងអាស្រ័យកម្លាំង2យ៉ាងដើម្បីធ្វើចិត្តឲ្យដល់ភាពរលត់ទៅគឺកម្លាំងសមថៈដោយការចូលលោកីយឈានទៅតាមលំដាប់ចាប់តាំងអំពីបឋមឈានទី1ទៅរហូតដល់នេវៈសញ្ញាណាសញ្ញាយតនឈាននិងកម្លាំងវិបស្សនាដោយការចេញពីឈាននីមួយដែលចូលនោះរួចក៏ពិចារណាត្រៃលក្ខណ៍ធ្វើសង្ខារទាំង3ឲ្យរលត់ទៅតាមលំដាប់យ៉ាងនេះគឺនៅពេលចូលឈានទៅតាមលំដាប់រហូតដល់ទុតិយឈានទី2ដែលពុំមានវិតកៈនិងវិចារៈវចីសង្ខារគឺវិតកៈនិងវិចារៈក៏រមែងរលត់ទៅនៅពេលដល់ចតុឈានទី4ឈានចិត្តនោះជាធម្មជាតិដែលស្ងប់ជាខ្លាំងរហូតមិនអាចជាសមុដ្ឋាននៃខ្យល់ដកដង្ហើមបានកាយសង្ខារគឺខ្យល់ដង្ហើមចូលនិងខ្យល់ដង្ហើមចេញក៏រមែងនឹងរងាប់រលត់ទៅនៅពេលដល់នេវៈសញ្ញាណាសញ្ញាយតនឈាននេវៈសញ្ញាណាសញ្ញាយតនចិត្តដំណើរទៅ2ខណៈរលត់ទៅហើយចិត្តសង្ខារនិងសញ្ញានិងវេទនាឬសំបីតែនាមធម៌ទាំងអស់រមែងរងាប់រលត់ទៅដូចនេះចប់ពីអត្ថាធិប្បាយបញ្ហាទី11បញ្ហាទី12សមុទយបញ្ហាព្រះរាជាមានបន្ទូលសួរថាព្រះគុណម្ចាស់នាគសេនហៅទឹកថាសមុទ្រព្រោះហេតុអ្វីទើបហៅថាសមុទ្រព្រះថេរៈថ្វាយព្រះពរវិសាចនាថា
សូមថ្វាយព្រះពរមហាបពិតក្នុងទីមានទឹកក៏ជាទីដែលមានភាពប្រៃក្នុងទីមានភាពប្រៃក៏ជាទីដែលមានទឹកព្រោះហេតុនោះទើបហៅថាសមុទ្រព្រះចៅបិលិនព្រះគុណម្ចាស់និកសេនលោកម្ចាស់ឆ្លើយសមគួរហើយចប់សមុទ្របញ្ហាទី12ពីអត្ថាធិប្បាយបញ្ហាទី12បញ្ហាស្ដីអំពីសមុទ្រឈ្មោះថាសមុទ្របញ្ហាពាក្យថាព្រោះហេតុអ្វីទើបហៅថាទឹកសមុទ្រគឺព្រោះហេតុដូចម្ដេចទើបហៅទីនេះដែលជាមានទឹកថាសមុទ្របានសេចក្តីថាគ្រាន់តែជាទីដែលមានទឹកប៉ុណ្ណោះមិនអាចហៅថាសមុទ្រទេឬគ្រាន់តែថាជាទីដែលមានភាពប្រៃប៉ុណ្ណោះក៏មិនអាចហៅថាសមុទ្របានដែរគឺហៅថាសមុទ្រក៏ព្រោះថាជាទីដែលមានទាំងទឹកទាំងភាពប្រៃចប់ពីអត្ថាធិប្បាយបញ្ហាទី12បញ្ហាទី13សមុទ្រឯករសបញ្ហាព្រះរាជាមានបន្ទូលសួរថាព្រះគុណម្ចាស់និកសេនព្រោះហេតុដូចម្ដេចទើបសមុទ្រមានរសតែមួយគឺរសប្រៃព្រះនិកសេនសូមថ្វាយព្រះពរមហាបពិតសមុទ្រមានរសតែមួយគឺរសប្រៃព្រោះការដែលទឹកតាំងនៅជាយូរយារណាស់មកហើយចប់សមុទ្រឯករសបញ្ហាទី13ពីអត្ថាធិប្បាយបញ្ហាទី13បញ្ហាពោលដល់ភាពមានរសតែមួយនៃសមុទ្រឈ្មោះថាសមុទ្រឯករសបញ្ហាពាក្យថាព្រោះការដែលទឹកតាំងនៅជាយូរយារណាស់មកហើយគឺព្រោះការដែលទឹកក្នុងទីនោះតាំងនៅជាយូរយារគឺដក់នៅជាយូរយារមិនអាចដឹងបានថាចាប់ផ្ដើមដក់នៅទីតាំងពីពេលណាការដក់នៅជាយូរយារដល់ថ្នាក់នោះជាហេតុឲ្យមានរសប្រៃដូចនេះជាដើមចប់ពីអត្ថាធិប្បាយបញ្ហាទី13បញ្ហាទី14សុខធំបញ្ហាព្រះរាជាមានបន្ទូលសួរថាព្រះគុណម្ចាស់និកសេនបុគ្គលអាចកាត់ផ្ដាច់នៅអ្វីដែលមានភាពសុខដុមជាងប្រការផ្សេងគ្រប់យ៉ាងបានឬទេព្រះនិកសេនសូមថ្វាយព្រះពរបុគ្គលអាចផ្ដាច់នៅអ្វីដែលមានភាពសុខដុមជាងគ្រប់យ៉ាងបានព្រះចៅមិលិនព្រះគុណម្ចាស់គឺអ្វីទៅឈ្មោះថាជាអ្វីដែលមានសុខដុមជាងគ្រប់យ៉ាង
ព្រះនាគសេនសូមថ្វាយព្រះពរគឺធម៌ឈ្មោះថាជាអ្វីដែលមានភាពសុខដុមជាងគ្រប់យ៉ាងសូមថ្វាយព្រះពរធម៌ទាំងឡាយគឺមិនមែនមានភាពសុខដុមទាំងអស់គ្រប់យ៉ាងនោះទេពាក្យថាសុខដុមក្តីគ្រឹមក្តីជាពាក្យពោលដល់ធម៌ទាំងឡាយអ្វីណាមួយជាប្រការដែលអាចកាត់ផ្ដាច់បានបុគ្គលរមែងកាត់ផ្ដាច់នៅអ្វីប្រការនោះទាំងអស់បានដោយបញ្ញាពុំមានអ្វីដែលត្រូវកាត់ផ្ដាច់ដោយបញ្ញាជាប្រការទី2ឡើយព្រះចៅបិលិនព្រះគុណម្ចាស់នាគសេនលោកម្ចាស់ឆ្លើយសំគួរហើយចប់សុខដុមបញ្ហាទី14ពីអត្ថាធិប្បាយបញ្ហាទី14បញ្ហាស្ដីអំពីភាពសុខដុមឈ្មោះថាសុខដុមបញ្ហាពាក្យថាពុំមានអ្វីដែលត្រូវកាត់ផ្ដាច់ជាប្រការទី2គឺពុំមានអ្វីណាដែលបញ្ញាត្រូវកាត់ផ្ដាច់ជាប្រការទី2គឺផ្សេងទៀតក្រៅពីធម៌ទាំងពួងចប់ពីអត្ថាធិប្បាយបញ្ហាទី14បញ្ហាទី15វិញ្ញាណណាអ្នកតបញ្ហាព្រះរាជាមានបន្ទូលសួរថាព្រះគុណម្ចាស់នាគសេនរបស់ដែលហៅថាវិញ្ញាណក្តីថាបញ្ញាក្តីថាជីវៈក្នុងភូតក្តីធម៌ទាំងនេះមានអត្ថន័យផ្សេងគ្នាផងមានចាញ់ជាអ្នកផ្សេងគ្នាផងឬក៏ថាមានអត្ថតែមួយផ្សេងគ្នាតែជញ្ជាក់ប៉ុណ្ណោះព្រះនាគសេនសូមថ្វាយព្រះពរមហាបពិតវិញ្ញាណមានការដឹងផ្សេងជាលក្ខណៈបញ្ញាមានការដឹងដោយប្រការទាំងឡាយជាលក្ខណៈជីវៈក្នុងភូតពុំមានទេព្រះចៅមិលិនប្រសិនបើជីវៈពុំមានទេបើដូចនេះអ្នកណាជាអ្នកឃើញរូបដោយភ្នែកបានឮសំឡេងដោយត្រចៀកហិតក្លិនដោយច្រមុះភ្លុករសដោយអណ្ដាតពលផោតពៈដោយកាយដឹងធម៌ដោយចិត្តព្រះធេរៈថ្វាយវិស័យនាថាសូមថ្វាយព្រះពរប្រសិនបើជីវៈឃើញរូបដោយភ្នែកជាដើមដឹងធម៌ដោយចិត្តនោះនៅពេលភ្នែកទាំងពីរត្រូវខ្វេះចេញទៅជីវៈនោះក៏អើតមុខចេញទៅក្រៅខាងអាកាសដល់ល្វឹងល្វើយសម្លឹងមើលរូបបានច្បាស់នៅពេលត្រចៀកទាំងពីរត្រូវទម្លោះពេលច្រមុះត្រូវទម្លោះពេលអណ្ដាតត្រូវកន្ត្រាក់យកចេញពេលកាយត្រូវបំផ្លាញនិងអើតមុខទៅខាងអាកាសដល់ល្វឹងល្វើយស្ដាប់សំឡេងហិតក្លិនភ្លុះរសពលបោតពៈបានច្បាស់ឬយ៉ាងណាព្រះចៅមិលិនមិនមែនទេព្រះគុណម្ចាស់
ព្រះនិកសេនសូមថ្វាយព្រះពរបើដូចនេះជីវៈក្នុងភូតក៏គ្មានព្រះចៅវិលិនព្រះគុណម្ចាស់និកសេនលោកម្ចាស់ឆ្លើយសំគួរហើយចប់បញ្ហាទី15ពីអត្ថាធិប្បាយបញ្ហាទី15បញ្ហាស្ដីអំពីភាពផ្សេងគ្នានៃធម៌ទាំងឡាយមានវិញ្ញាណជាដើមឈ្មោះថាវិញ្ញាណអ្នកតបញ្ហាពាក្យថាអត្តន័យផ្សេងគ្នាគឺមានសភាពផ្សេងគ្នាពាក្យថាជីវៈក្នុងភូតពុំមានទេគឺជីវៈដែលមានឈ្មោះថាវេទគុក្នុងបញ្ហាមុនគឺសត្វពុំមានក្នុងភូតគឺក្នុងខណ្ឌបានសេចក្តីថាមានតែខណ្ឌសុទ្ធសាស្ត្រប្រព្រឹត្តទៅខ្លឹមសារចំណែកដែលនៅសល់គួរជ្រាបពីអត្ថាធិប្បាយតាមន័យក្នុងបញ្ហាមុនចប់ពីអត្ថាធិប្បាយបញ្ហាទី15បញ្ហាទី16អរូបៈធម្មវៈវត្តនៈទុក្ករៈបញ្ហាព្រះរាជាមានបន្ទូលសួរថាព្រះគុណម្ចាស់និកសេនព្រះដ៏មានព្រះភិក្ខទ្រង់បានធ្វើនៅប្រការដ៏ពិបាកធ្វើឬទេព្រះធេរៈថ្វាយព្រះពរវិសច្ចនីថាសូមថ្វាយព្រះពរមហាបពិតព្រះដ៏មានព្រះភិក្ខទ្រង់បានធ្វើនៅប្រការដ៏ពិបាកធ្វើព្រះចៅវិលិនព្រះគុណម្ចាស់និកសេនព្រះដ៏មានព្រះភិក្ខទ្រង់បានធ្វើនៅប្រការដ៏ពិបាកធ្វើគឺអ្វីខ្លះព្រះនិកសេនសូមថ្វាយព្រះពរព្រះដ៏មានព្រះភិក្ខទ្រង់បានធ្វើនៅប្រការដ៏ពិបាកធ្វើគឺការត្រាស់វែកនាមធម៌និងចិត្តចេតសិកទាំងឡាយដែលប្រព្រឹត្តទៅក្នុងអារម្មណ៍តែមួយបាននេះភាសានេះវេទនានេះសញ្ញានេះចេតនានេះចិត្តជាដើមព្រះចៅមិលិនសូមព្រះគុណម្ចាស់ធ្វើការឧបមាព្រះនាគសេនសូមថ្វាយព្រះពរប្រៀបដូចជាបុរសខ្លះទៅកាន់មហាសមុទ្រដល់នាវាប្រើកំបងដៃដួសទឹកឡើងមកភ្លក្សដោយអណ្ដាតសូមថ្វាយព្រះពរបុរសនោះអាចដឹងបានឬទេថានេះជាទឹកនៃទន្លេគង្គានេះជាទឹកនៃទន្លេមុនីនេះជាទឹកនៃទន្លេអចេរវតីនេះជាទឹកទន្លេសារភូនេះជាទឹកទន្លេមហីព្រះចៅមិលិនកាលដែលដឹងជាប្រការដ៏ពិបាកព្រះគុណម្ចាស់ព្រះនាគសេនសូមថ្វាយព្រះពរព្រះដ៏មានព្រះភិក្ខទ្រង់បានធ្វើនៅប្រការដ៏ពិបាកធ្វើជាងនោះទៅទៀតគឺការត្រាស់វែកនាមធម៌និងចិត្តនិងចេតសិកទាំងឡាយ
ដែលប្រព្រឹត្តទៅក្នុងអារម្មណ៍តែមួយនេះថានេះភាសានេះវេទនានេះសញ្ញានេះចេតនានេះចិត្តជាដើមព្រះរាជាទ្រង់ធ្វើការអនុមោទនាជាខ្លាំងថាពិតជាប្រសើរមែនព្រះគុណម្ចាស់នាគសេនចប់បញ្ហាទី16ពីអត្ថាធិប្បាយបញ្ហាទី16បញ្ហាស្ដីអំពីការកំណត់វេកនាមធម៌ទាំងឡាយដែលជាប្រការដ៏ពិបាកធ្វើឈ្មោះថាអរូបធម្មមវវត្ថាអ្នកទុក្ករៈបញ្ហាពាក្យថាប្រការដ៏ពិបាកធ្វើបានសេចក្តីថាជាការដែលអ្នកដតីលើកលែងព្រះតថាគតគឺគិតក្តីនឹកដឹងក្តីនឹងគូលក្តីនឹងបញ្ញត្តិក្តីនឹងសម្ដែងក្តីនឹងធ្វើក្តីជាប្រការដែលពិបាកធ្វើអធិប្បាយថាលើកលែងនៃដែលប្រទានឲ្យគឺមិនអាចធ្វើបានឡើយទន្លេទាំងឡាយមានទន្លេគង្គាជាដើមនាំគ្នាហូរឆ្ពោះតម្រង់ទៅរួមគ្នានៅក្នុងមហាសមុទ្រទឹកក្នុងទន្លេនីមួយទាំងនោះមានរសមិនដូចគ្នានៅពេលហូរចូលរួមគ្នានៅមហាសមុទ្ររសទាំងឡាយក៏រមែងដល់ភាពលោកលំគ្នានៅពេលបុគ្គលក្បង់ទឹកឡើងមកភ្លក់រសទោះជាដឹងរសប៉ុន្តែការដឹងកំណត់ញែកដើម្បីឲ្យដឹងថាទឹកដែលខ្លួនក្បង់ឡើងមកភ្លក់ជាទឹកនៃទន្លេអ្វីជាប្រការដែលពិបាកនឹងធ្វើប្រការនេះយ៉ាងណានៅពេលនាមធម៌ទាំងឡាយកើតឡើងដំណាលគ្នាប្រព្រឹត្តទៅក្នុងអារម្មណ៍តែមួយដល់ភាពរួមគ្នាតែមួយព្រោះហេតុដោយគោលខាងលើកាលដែលនឹងកំណត់វេកថានេះភាសៈនេះវេទនាជាដើមរមែងជាប្រការដ៏ពិបាកធ្វើដូចនេះជាដើមចប់ពីអត្ថាធិប្បាយបញ្ហាទី16ចប់អរូបវត្ថានៈវគ្គទី7ក្នុងវគ្គទី7នេះមាន16បញ្ហា